الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. في مطلع تفسير القرآن نكنا سورة محمد في آيات نبرموي الله سبحانه وتعالى بأنه متولى أعوذ بالله من الشيطان الرجيم ومنهم من يستمع إليك حتى إذا خرجوا من عندك قالوا للذين أوتوا العلم ماذا قال آنفا أولئك الذين طبع الله على قلوبهم واتبعوا أهواءهم والذين اهتدوا زادهم هدى وآتاهم تقواهم نكنون آياتي دبر مويني الله سبحانه وتعالى بان ميمتوتها ومنهم may yastami'u ilaik wa minhum may yastami'u ilaik hatta idha kharaju min indika qalu lil ladina utul ilma madha qala anifa. Dekna ayat ni Allah SWT rumlak ambi stan phiep robah ne munafiq teng lai da Allah ba mcheap prab tha ne knong chumnam pu ke ke mien ne dal sdap tay chibuna aw rasul roba Allah lu pel dal pu ke sdap buri ro cha chen pi na wing qalu lil ladina utul ilma madha qala anifa pu ke ni je te kan ne da Allah subhanahu wa taala padal ay ke nei chimnai vichie ne da Allah subhanahu wa taala padal ay ke nei iman pat prakat nai na da mien chimne dang ampi kitab roba Allah subhanahu wa taala madha qala anifa minita ta Muhammad ban nige ya doi madai khla kal pi mun ni ne khnao ya ni Allah subhanahu wa taala ban chea prab tha ne munafiq tang lai pe khla ko sdap tai chimu nabi yang Muhammad sallallahu alaihi wasallam pe khla ko sdap ការណែនាំរបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមប៉ុន្តែពួកគាត់មិនយកចិត្តទុកដាក់នោះទេពួកគាត់ចូលរួមដោយមិនឲ្យតម្លៃជាមួយវានោះទេអញ្ចឹងបាននៅខាងចុងអាយ៉ានេះអល់ឡោះប្រាប់ថាក្រោយពេលដែលពួកគាត់ស្ដាប់ចប់ពួកគាត់និយាយសួរទៅកាន់អ្នកដតីដែលចូលរួមស្ដាប់ការក្រើនរំលឹករបស់នប៊ីថាតើនប៊ីនិយាយរឿងអីមានន័យថាពួកគាត់ហើយដូចជាមិនឲ្យតម្លៃជាមួយអ្វីដែលពួកគាត់ស្ដាប់ឮសួរចំអន់ទៅកាន់អ្នកអ៊ីស្លាមថាតើនប៊ីសាឡាឡោះអាឡៃសាឡាមគាត់និយាយរឿងអីមានន័យថាគាត់ស្ដាប់ពីដើមដល់ចប់ប៉ុន្តែគាត់មិនយកចិត្តទុកដាក់ក្រោយពេលដែលនប៊ីបានមានប្រសាសន៍ចប់គាត់សួរក្នុងលក្ខណៈចំអកបែបនោះចឹងនេះជាសិ្វាតរបស់មនាហ្វិកដែលពួកគាត់គឺស្ដាប់ឮកូរអានស្ដាប់ឮសុនណាណាប៊ីសាឡាឡោះអាឡៃសាឡាមប៉ុន្តែពួកគាត់មិនទទួលបានផលទេហើយសិផារបស់ពួកគាត់គឺចំអកលលើយទៅជាមួយវ៉ាហីដាអល់ឡោះស៊ុបហានតាឡាបញ្ចុះមកចំអកលលើយទៅជាមួយណាប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមហើយនឹងសុនណាណាប៊ីសាឡាឡោះអាឡៃសាឡាមពួកគាត់មិនឲ្យតម្លៃជាមួយអ្វីដែលពួកគាត់ស្ដាប់ឮពីណាប៊ីទេមានន័យថាពួកគាត់ឮប៉ុន្តែមិនយល់ពីអ្វីដែលណាប៊ីសាឡាឡោះអាឡៃសាឡាមបានរំលឹកជាពួកគាត់ចូលឡោះបានបញ្ជាក់ប្រាប់ថាអ៊ូឡាអ៊ីកលឡាឌីណតបអល់ឡោះអាឡាកូលូប៊ីហ៊ីមវត្តបអ៊ូអហ្វាអ៊ហ៊ុមមានន័យថាទៅនោះហើយជាអ្នកដែលអល់ឡោះស្មានដល់បានបោះត្រាប់ចិត្តទៅលើចិត្តរបស់ពួកគេធ្វើឲ្យពួកគេលែងយល់អំពីប្រការត្រឹមត្រូវលែងយល់ដឹងអំពីប្រការត្រឹមត្រូវលែងមើលឃើញប្រការត្រឹមត្រូវហើយដឹងថាជាប្រការត្រឹមត្រូវលែងស្ដាប់ឮប្រការត្រឹមត្រូវហើយយល់អំពីវាមានថាពួកគាត់ស្ដាប់ឮពួកគាត់មើលឃើញប៉ុន្តែការឮនិងការឃើញរបស់គាត់គឺមិនបានផ្ដល់ផលប្រយោជន៍ដល់គាត់ទេគឺប្រៀបដូចជាសត្វពាហនៈដែលគាត់មិនយល់ពីអ្វីដែលមនុស្សនិយាយពីអ្វីដែលមនុស្សចង់បានអញ្ចឹងនេះជាស្ថានភាពរបស់អ្នកមូនាហ្វិកដោយសារមូលហេតុគឺអល់ឡោះបោះត្រាប់ចិត្តទៅលើចិត្តរបស់ពួកគាត់ជាការតបស្នងជាពួកពួកគាត់ដែលមើលស្រាលជាមួយវ៉ាហីដែលអល់ឡោះស្មានដល់បានវិជ្ជាមកវត្តបអ៊ូអហ្វាអ៊ហ៊ុមហើយពួកគាត់ធ្វើតាមតែចំណងតណ្ហារបស់ពួកគាត់ប៉ុណ្ណោះចាំបានយើងឃើញថា
มีนักละดาลอ้างทัศน์อิสลามในสมัยกาลปัจจุบันก็มันเอาดมไลจิบุคุรานมันเอาดมไลจิบุสุนนะมันเอาดมไลจิบุการมเลือกปีอัลลอฮฺสุบฮานุตะลาอุตีระหดอลนักละก็ในไงจุมอัดก็สดาขดบะได้มันเอาดมไลจิบุขดบะมีนิทาก็ตังกุยได้มันเอาดมไลจิบุไว้แล้วก็สดาลือขณะเป็ดได้ไงจุมอัดยังก็ที่มันดังท่าเกิดบันทอยสลาตัวโฮดบูนักการบอกในตรมปีรักการนี้ดำใบอ้อยในอิสลามคือกล้าดำลึกนี่ตามระยะขดบะเจ้าขดบะคือมีสาระสำคัญสำหรับสลาจุมอัดปัตตานะคลากอดมันยกจะตกได้จิบุขดบะที่นะคลากอดมกยืดโฮดอลเปลเกจับดาวขดบาหรือก็แปะกระดาวขดบาหรือนักลาจิตจับขดบาหรือนักลาดอสนาจับขดบาติดหรือนักลาเมาบุญปตาเปลกิสโซขดบากอดเด็กหรือก็กอดเล่นตุรสาบหรือก็เพื่อคลายรบวนอุปการสิบสี่จักรในนี้เนี่ยดักขาดบ้องคือกอดคนไอคนนอกมีทากอดกบพงได้ทั่วบาปคนไอมันบานครุฑนาดอลนันนับสี่มีนาโนติกอดคนไอเจดัลมันตัดตัวพาลปีเอาไว้ได้อัลลอฮฺสุบฮานุตะลาช่างพระดาพาลไอ้กอดปัตตากอดคนไหนคือมันตัดตัวพาลปีประกาศต่างหูทีเจ้าสิฟาร์นี้และขณะนี้คือเปรียบโดยเชี่ยและขณะระบบมนาฟิกได้อัลลอฮฺสุบฮานุตะลาบ้านผมเลิกในขนมอายัดนี้ได้ผู้ก่อสนับนบีให้เปิดนบีนาซีฮัดผมเลิกจับผู้ก่อสู้กิธานบีอินจีรักอีกีมีทักษะและขณะชมอ้อจมูกเอาไว้ได้นบีสัลลัลลอฮฺสัลลัมบ้านผมเลิกจึงอัลลอฮฺประทานนี้คือจีสิฟาร์ระบบมนาฟิกให้ผู้กอดทัดในขนมสถานในเพปรุตนะก่อนมันดังเตท่าไงดีไงสายเด็กกอดสลับกอดหนังเงียบว่าประเทศอะไรชีวุถึงวัวเด็กกอดสามกอดหนังนักเคยถึงอ้อพี่กุมฮอสโก้เด็กกอดบานฟื้นจึงการเมื่อสราจิมูวะฮีพี่อัลลอฮฺสุบฮานุตะละคือจีกุมฮอสโก้เราทอมมุยกุมฮอสโก้เราทอมเทงมุยไม่เอาละมาอิสลามคละมุนเปละกอดรุมลึกอัมพีคุรานหรือรุมลึกอัมพีสุนนะนะครับกอดสมาร์ทคนปราณกอดเยาวุตุมินิทากอดอ้อยดมไลในเปละกอดรุมลึกอัมพีประการุให้นะครับเปละกอดสดับการนาเสหัดเซฟเซยังพีคุรานสุนนะกอดอังคุยสมัยแต่สัตตุมในเลือกบาลว่ากอดก็กอดมันเห็นดังได้พีคละอุษาตะคาอ้อยดมไลชิมบุกวะให้รบอัลลอฮฺสุบานตะลาดอัลลอฮฺสุลลาบิเชอห์มาคือนำไปกอดเนี่ยได้ตัวพาลคือกอดอัลลอฮฺสุลลาดได้บิเชอห์คุรานบิเชอห์สุนนะมาคือนำไปยึดตั้งอันนี้เนี่ยตัวพาลบีบีการถวยบัดดาลยึดจิบุอัลลอฮฺสุบานุตะลาคือมันบานบัดไทม์สัตว์อำนาจเอาไว้ตัวดอลอัลลอฮฺสุลลาติดตัวเองยึดคนไอเทได้จีนตัวพาลบีบัดดาลนั่งตัวเองก็เมื่อสร้างจิบุวะฮีบีอัลลอฮฺสุบฮานุตะลาคือจิกาถือบาปคนไอ้เพียบโดยจีกาเรียงคนไอ้มันเอาตัวบ้านประกาศละอ้อเซมเซนบีอัลลอฮฺสุบฮานุตะลาเจสิฟาร์มันอัฟกดาลอัลลอฮฺสุลลาบารมเลิกในขนมอายัดนี้คือผู้กอดมีในสมัยการนบีสัลลัลลอฮฺอิสลามผู้กอดเชื่อรูปสุดาบการมเลิกระบาดนบีพันธะกอดมันเอาดมลายจีเจ้ามันในเพลดาวนบีรุมลึกเจ้าผู้ก็สู้จิมอ้อแต่กันเนี่ยดาวกิยกจะตกดะท่านบีจีรุกอีกไม่ได้ท่าก่อนคุยสดาปิดามเราจับได้ให้ผู้ก็ไปจิสู้ในครั้งแรกนะจิมอ้อแบบนู้นวันละดีนะท่าเดาจะดาหุมฮุดาว่าจะหุมตะควาหุมอัลลอฮฺประทานเนี่ยได้แต่ตัวยกในการจึงอ้อบุญหันจำใจให้ก็ตามเอาไว้ดาราสอลบานนอมอกอัลลอฮฺ سبحانه และ تعالى นั่งบัดท้ายไปก่อนในการจงอลบังหันตรมตรีให้อัลลอฮฺ سبحانه นั่งพูดอะไรก่อนในการกราบกราบเตยจิมบูอัลลอฮฺ سبحانه และ تعالى อัลลอฮฺ سبحانه นั่งสมรู้อะไรก่อนในขณะการเฟื่องในถึงเวอร์ดำไปการเปียครูระบกก่อนระบิดท่านรู้ระบอัลลอฮฺ سبحانه และ تعالى ไม่ได้ท่าแล้วกับพอลในเนี่ยแต่ก่อนจังสไปร์ดการเปิดแล้วกับพอลในเนี่ยแต่ก่อนจังสไปร์ดเอาไว้แต่ตรมตรีให้ก่อนอ้อยดำไลดาวก็อ่านวัตถามเอาไว้ดาราสอลบานอมอกอัลลอฮฺสละรัสนิยะท่านึงชิโกลบังไฮไฟเตอร์ดาวก็ปัทไทม์ไปก็ในเ
ការតពួរការកត់ផ្លៅតែជាមួយអល់ឡោះស៊ុបហានូតាឡាដែលជាមូលហេតុធ្វើឲ្យគាត់អាចការពារខ្លួនឯងបានអំពីឋានៈរស់របស់អល់ឡោះស៊ុបហានូតាឡានៅថ្ងៃដែលពួកគាត់ជួបនឹងអល់ឡោះស៊ុបហានូតាឡាហ្វាលយ៉ាងហ្គូរូណាអ៊ីឡាសាអាតអានតាទីហុំបកតាហ្វកដជាអស្រតូហាហ្វអានឡាហុំអ៊ីដាជាអតហុំឌីក្រាហុំអល់ឡោះប្រាប់ថាពួកគេគ្មានរងចាំអ្វីក្រៅពីថ្ងៃគីយ៉ាម៉ាត់មកដល់ពួកគេព្រមព្រៀងនោះទេមានថាពួកគាត់នៅរងើយកន្តាយនៅទ្វេប្រហែសគឺគ្មានអ្វីផ្ដល់ផលប្រយោជន៍ដល់ពួកគាត់ទេគ្មានអ្វីអាចកែប្រែស្ថានភាពរបស់គាត់នោះទេមានតែពេលថ្ងៃគីយ៉ាម៉ាត់មកដល់ប៉ុណ្ណោះដែលធ្វើឲ្យពួកគាត់ដឹងខ្លួនប៉ុន្តែពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់ការដឹងខ្លួនរបស់ពួកគាត់គឺគ្មានប្រយោជន៍នោះទេអល់ឡោះប្រាប់ថាដោយសាររ៉ហ្មាត់ពីអល់ឡោះស្មាឡាមុនពេលថ្ងៃគីយ៉ាម៉ាត់មកដល់អល់ឡោះស្មាណតាឡាបានឲ្យយើងមើលឃើញពីសញ្ញាមួយចំនួនដែលបញ្ជាក់ប្រាប់ថាថ្ងៃគីយ៉ាម៉ាត់ជិតមកដល់អល់ឡោះបានបញ្ជាក់ប្រាប់ថាហ្វកតយ៉ាអស្រតូហាពិតប្រាកដណាស់សញ្ញាសម្គាល់របស់វាគឺបានមកដល់ហើយអញ្ចឹងសញ្ញាសម្គាល់មួយចំនួននៃថ្ងៃគីយ៉ាម៉ាត់អល់ឡោះស្បានតាឡាបានឲ្យយើងមើលឃើញនេះសម័យកាលនប៊ីយមុហម្មាត់សាឡាឡោះអាឡៃហ៊ីវសាឡាមអល់ឡោះស្បានតាឡាបានឲ្យអ្នកនៅសម័យកាលនោះឃើញនៅសញ្ញាមួយដែលបញ្ជាក់ប្រាប់ថាថ្ងៃគីយ៉ាម៉ាត់មកដល់គឺប្រជាជនបាយជា២ចំណែកនៅសម័យកាលនប៊ីដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសមួយដែលរីកាដៃម៉ាអ៊ុលប៊ូខារីហើយនិងអ៊ីម៉ាមមូស្លីមមានវិជ្ជាប្រាប់ថាអានអះឡាមក្កាសាអលូរ៉ាស៊ូលឡោះសាឡាឡោះអាឡៃសាឡាមអៃយូរីយ៉ាហុំអាយ៉ាហ្វអារ៉ាហុមុលកមរស៊ិតកៃនហត្តារ៉ោហ៊ីរ៉ាអានហត្តារ៉ោហ៊ីរ៉ាបៃណហូមាមានថានៅទីក្រុងមក្កាក៏បានសុំទៅកាន់នប៊ីសាឡាឡោះអាឡៃសាឡាមឲ្យបង្ហាញនៅផ្ោះតាងឲ្យពួកគាត់មើលឃើញព្រោះថាធម្មតារ៉ាស៊ូលរ៉ាស៊ូលដែលអល់ឡោះបញ្ជូនមកគឺតែមានផ្ោះតាងមានមូជីសាដើម្បីបង្ហាញដល់អ៊ុម្មាត់របស់គាត់ចេះអ្នកនៅមក្កាគាត់និយាយទៅកាន់នប៊ីថាអូមូហាំម៉ាត់បើសិនបើអ្នកអាងឋានៈពិតជារ៉ាស៊ូលរបស់អល់ឡោះបង្ហាញឲ្យពួកយើងមើលឃើញផ្ោះតាងមួយដើម្បីបញ្ជាក់បែបនោះពេលនោះអល់ឡោះស្បានតាឡាក៏បានឲ្យគាត់មើលឃើញព្រះច័ន្ទគឺបែកជា២ចំណែកមានន័យថាគ្រប់គ្នានៅសម័យកាលនោះគឺគាត់មើលឃើញព្រះច័ន្ទបាយជា២ចំណែកមួយចំណែកដែលគាត់មើលទៅហាក់ដូចជានៅខាងក្រោយភ្នំហេរ៉ាហើយមួយចំណែកទៀតគឺនៅខាងមុខភ្នំអេរ៉ាឬលើភ្នំអេរ៉ានៅក្នុងអាដេសមួយទៀតអាប់ដុលឡាហ៊ីមមសអូរក៏បានជាប្រាប់ថាអ៊ីនសាក់កលកមរអាឡាអ៊ហឌីរ៉ាស៊ូលីឡាហ៍សាឡាឡោះអាឡៃហ៊ីសាឡាមហ្វីរកាតៃនហ្វីរកាតុនហ្វោកលជាបលវហ្វីរកាតុនឌូណាហ៊ូហ្វកាលារ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមអ៊ីសាដូមុតតាហ្វកុនអាឡៃមានន័យថាព្រះច័ន្ទគឺបានបាយជា២ចំណែកនៅសម័យកាលនប៊ីសាឡាឡោះអាឡៃហ៊ីសាឡាមមួយចំណែកគឺនៅលើភ្នំហើយមួយចំណែកទៀតមើលទៅគឺនៅខាងក្រោមនៅពេលនោះរ៉ាស៊ូលឡោះសាឡាឡោះបានប្រសាសន៍ថាជោពូនៈធ្វើសាក់សីចោះជោពូនៈពិនិត្យមើលចោះថាតើមានអ្វីដែលកើតឡើងមានអ្វីដែលកើតឡើងចេះនេះជាផ្ោះតាងមួយដ៏ធំធេងហើយវាសញ្ញាតូចនៃបណ្ដាសញ្ញាថ្ងៃគីយ៉ាម៉ាត់ដល់អល់ឡោះសុនឡាបានឲ្យព្រះច័ន្ទគឺបាយជា២ចំណែកដែលពួកគាត់មើលឃើញមួយចំណែកនៅខាងក្រៅភ្នំហេរ៉ាភ្នំហេរ៉ាជាភ្នំមួយនៅក្បែរទីក្រុងមក្កាហើយមួយផ្នែកទៀតមើលទៅដូចជានៅខាងមុខហើយក្រោយមកព្រះច័ន្ទនោះគឺបានមកគុំគ្នាវិញមកគុំគ្នាវិញនេះជាសញ្ញាមួយដែលពួកគាត់បានមើលឃើញនៅសម័យកាលនោះហើយនៅក្នុងកូរ៉ានអល់ឡោះសុលឡាបានជាប្រាប់ថាអិកតារ៉ាបាដិសាអាតវ៉ាន់សាក់កលកមរនៅក្នុងសូរ៉ាលកមរអល់ឡោះបានជាប្រាប់ថាអិកតារ៉ាបាដិសាអាវ៉ាន់សាក់កលកមរមានថាថ្ងៃគីយ៉ាម៉ាត់ជិតមកដល់ហើយហើយព្រះច័ន្ទគឺបានបាយជា២ចំណែកបានបាយជា២ចំណែកនៅក្នុងចំណោមបណ្ដាផុសតាងឬសញ្ញាបញ្ជាក់ប្រាប់ពីការជិតមកដល់នៃថ្ងៃគីយ៉ាម៉ាត់គឺការចាត់តាំងនប៊ីមុហម្មាត់សាឡាឡោះអាឡៃហ៊ីសាឡាមជារ៉ាស៊ូលនៅពេលដែលអល់ឡោះចាត់តាំងមុហម្មាត់ជារ៉ាស៊ូលដែលជារ៉ាស៊ូលចុងក្រោយរបស់អល់ឡោះសុបានតាឡាបញ្ជាក់ប្រាប់ថាថ្ងៃគីយ៉ាម៉ាត់គឺជិតមកដល់នៅក្នុងហាឌីសសាហីមួយដែលរីកាដោយអ៊ីម៉ាមអល់ប៊ូខារីនិងអ៊ីម៉ាមមូស្លីមនប៊ី
sallallahu alaihi wasallam ban mi sata bu'ithu was'a ka hatain mai tha ke ban chat tang khiam chi rasul hai ne tai kiamat ke nau kia khni baib ni nabi phoe sanya dai mriem dai teang pi roba lok mriem dai kamnal roba lok chmuoy nang chngol dai mai tha ne kia khni rveang nabi hai ne tai kiamat cheng pel dal nabi tre ban chat tang chi rasul mai tha kia ne tai kiamat hai ne khnao hadis មួយទៀតបានប្រៀបធៀបថាអាយ៉ាល់ដែលនៅសេសសល់មានថារវាងអ៊ូម៉ាត់មូហាំម៉ាត់ដល់ថ្ងៃគីយ៉ាម៉ាត់គឺប្រៀបដូចជាចន្លោះពីអាសាទៅមក្រឹបមានថាអ៊ូម៉ាត់មុនមុនមករហូតដល់ចំនួនយើងដែលជាអ៊ូម៉ាត់មូហាំម៉ាត់គឺប្រៀបដូចជាពីព្រឹកមកដល់អាសាទហើយអ្វីដែលសេសសល់គឺប្រៀបដូចជាអាសាទទៅកាន់មក្រឹបពេលវេលាដែលសេសសល់ពីដុនយ៉ាហើយតាំងពីចំនួននប៊ីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមចិត្តត្រង់កន្លែងនេះវាជាប្រាប់ថាកាយគីយ៉ាម៉ាត់គឺគៀកមកដល់អញ្ចឹងនៅក្នុងអាយ៉ានេះអល់ឡោះបានជាប្រាប់ថាផកតយ៉ាអស្រតូហមានន័យថាសញ្ញាសម្គាល់របស់វាគឺបានមកដល់ហើយសញ្ញាសម្គាល់របស់វាគឺបានមកដល់ហើយអញ្ចឹងអ្នកដែលមិនមានអ៊ីម៉ានទៀតមានន័យថាគាត់គ្មានអ្វីក្រៅពីវប្បិសរិយក្រៅពេលដែលវាមកដល់នោះទេអញ្ចឹងអល់ឡោះបានជាប្រាប់តទៀតថាបានណាលហុំអ៊ីដាជាអតហុំឌីក្រាហុំមានន័យថានៅពេលដែលកាយគីយ៉ាម៉ាត់មកដល់ពួកគាត់ចាប់ផ្ដើមនឹកឃើញចាប់ផ្ដើមកែខ្លួនតើមានប្រយោជន៍ឬអត់មានប្រយោជន៍អីដល់ពួកគាត់បើសិនមកពេលនេះពួកគាត់មិនបានធ្វើល្អទេរងចាំពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់គឺគ្មានប្រយោជន៍ទេហើយពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់គឺជាពេលវេលាដែលមនុស្សនឹកឃើញទាំងអស់អ្វីដែលគាត់បានសាងអល្លាហ៍បានប្រាប់ថាហ្វៃដាជាអតិតាមាតុលគូបារាយោមយតដកការុលអ៊ីនសានូមាសាមានន័យថានៅពេលដែលបាឡាដល់ធំពេលដែលរឿងរ៉ាវដល់ធំទេញបំផុតបានមកដល់មានន័យថាថ្ងៃគីយ៉ាម៉ាត់មកដល់ទុកព្រួយធំបំផុតបានមកដល់វាជាថ្ងៃដែលលំបាកហួសពីការគិតថ្ងៃគីយ៉ាម៉ាត់ពេលដែលវាមកដល់គឺជាថ្ងៃដែលលំបាកដែលមនុស្សនឹកស្មានមិនដល់នៅពេលនោះអល់ឡោះប្រាប់ថាយោមយតដកការុលអ៊ីនសានូមាសាថ្ងៃនោះគឺមនុស្សនឹកឃើញអ្វីដែលគាត់បានសាងហើយនៅក្នុងអាយ៉ាមទៀតអល់ឡោះប្រាប់ថាយោមអ៊ីឌីយតដកការុលអ៊ីនសានវ៉ានណាលហ៊ូឌិក្រានៅក្នុងសូរ៉ាអ៊ុលហ្វាជរមានន័យថាថ្ងៃនោះថ្ងៃគីយ៉ាម៉ាត់យតដកការុលអ៊ីនសានមនុស្សចាប់ដើមនឹកឃើញចាប់ដើមចង់កែខ្លួនបើដល់អល់ឡោះប្រាប់ថាវ៉ានណាលហ៊ូឌិក្រាមានន័យថាការនឹកឃើញការចេះគិតចេះពិចារណាការចង់កែខ្លួននៅថ្ងៃនេះមានប្រយោជន៍អីព្រោះថានៅថ្ងៃគីយ៉ាម៉ាត់ជាពេលវេលាតបស្នងមិនមែនជាពេលវេលាធ្វើទៀតទេនៅក្នុងទុនយានេះហើយដែលអល់ឡោះស៊ូភានូតាឡាផ្ដល់ឱកាសឲ្យយើងដើម្បីសាងនៅទង្វើល្អផ្សេងៗហ្វាឡមអានណូឡាអ៊ីឡាហ៊ីឡាឡោះវ៉ាស្តាហ្វីរលីឌំប៊ីកាវ៉ាលីលមូមីនីនវ៉ាលមូមីនាតវ៉ាឡោះយ៉ាឡាមូមូតាកលបកុំវ៉ាមស្វាកុំអល់ឡោះប្រាប់ថាចូលជ្រាបចោះពិតប្រាកដណាស់គ្មានទេព្រះជាម្ចាស់ដែលត្រូវគេគោរពសក្ការៈដល់ត្រឹមត្រូវលើតែតែអល់ឡោះហើយចូលអ្នកអរសោរបស់អល់ឡោះសូមអភ័យទោសពីអល់ឡោះជាមួយបាបកម្មរបស់អ្នកហើយនៅបាបកម្មរបស់អ្នកដែលមានអ៊ីម៉ានតែបរោះនៅស្ត្រីវ៉ាឡោះយ៉ាឡាមូមូតាកលបកុំវ៉ាមស្វាកុំអល់ឡោះសូមលើកដឹងពីចលនារបស់ពួកអ្នកហើយនឹងការនៅស្ងៀមរបស់ពួកអ្នកមានថាអល់ឡោះដឹងពីទង្វើដល់ពួកអ្នកសាងនៅពេលថ្ងៃហើយនៅពេលយប់គ្មានអ្វីមួយដែលអាចលះបង់ពីអល់ឡោះស៊ុបហានតាឡាបាននោះទេអញ្ចឹងអល់ឡោះសូមលើប្រែឲ្យនប៊ីមូហាំម៉ាត់សាឡាឡោះអាឡៃហ្សាឡាមសូមអភ័យទោសចំពោះបាបកម្មខ្លួនឯងហើយនឹងបាបកម្មអ្នកដែលមានអ៊ីម៉ានទាំងឡាយតែយើងជាអ្នកអ៊ីស្លាមគឺក៏បីប្រកាន់ការតោបាតប្រកាន់ការសូមអភ័យទោសពីអល់ឡោះស៊ុបហានតាឡាឲ្យបានច្រើនតនយើងនៅមានឱកាសប្រសិនបើយើងបាត់បង់ឱកាសនេះការសុំអភ័យទោសគឺនឹងឡើយមានប្រយោជន៍ព្រោះថាយើងមិនដឹងថាតើអាយ៉ាល់ដែលអល់ឡោះសម្លាកំណត់ឲ្យយើងអស់នៅពេលណានោះទេហើយជីវិតរបស់យើងនឹងត្រូវគេដកហូតនៅទីកន្លែងណានោះទេមានអ្នកខ្លះស្លាប់នៅកន្លែងធ្វើការមានអ្នកខ្លះស្លាប់នៅកន្លែងសម្រាប់របស់គាត់មានអ្នកខ្លះស្លាប់នៅមន្ទីរពេទ្យមានអ្នកខ្លះស្លាប់នៅទីផ្សារមានអ្នកខ្លះស្លាប់ពេលកំពុងធ្វើដំណើរតាមផ្លូវមានន័យថាអល់ឡោះជាអ្នកដឹងពីបញ្ហាទាំងអស់ហ្នឹងអញ្ចឹងយើងអត់មាននរណាម្នាក់
ai chỉ ní ở dương tha dương ai luôn nơi đầu mong cày rồi ai luôn nơi đặt ngay sai an tị rồi thay vì chia bậc ca không bằng là khi nào nào mình đã đứng cày vì Allah Subhanahu Wa Taala thì nhà sáp chỉ tràn đã có bạn sáp thứ hai con có thọ ruột đối dương hai con có thọ cất tha ai giao bà con toàn ở đối dương bà con được biết là đừng mồm có tai cất tha con ai dụ luôn nơi dụ ngoài thành tiệt của ta chỉ thăm ra ai giao là Allah không nói cứ tai cắt đai trở về mà nuốt hai nâng ca kết nâng cái đây bật na bà con chứ ca cái đây bật na bà con về online con ta ai dụ ca bà con cứ nơi chết một cái cho mình là các con đi cùng luôn rau xì đầm bay pram chân nam đọc chân nam tiếp con ta chứ ca con luôn nơi ban là các chân nam tiếp slap của mình đấy hai con cất riêng một hộp và ha đào tự đọc chân nam tiếp pram chân nam đọc chân nam tiếp con ta đăng ta luôn này là chân nam tiếp cứ tự slap chỉ mình thôi nhớ rồi có khai cào rồi có sắp đặt cào chết đã tao là bao nhiêu này cứ dương tới tại triêm lại cái nãy chỉ nịch xem ra cao vớt tao lập tới cần Allah Subhanahu Wa Taala sân bát phê bài hai viên mặc đal mình thắc mình ở vai cào pi vào phải sợ đấy thì cả ông qua co nếu phê là đăng thật luôn này slap nếu phê là đăng thà yu ca là bọc luôn nó off cả đây nó cứ kỳ lên slap chứ nếu phê này hai phê là cái ông kêu nêu hai dương sang tụng người là o cái ông kêu nêu hai dương ở sau một phê tốt hai cái nơi rung chạm từ tua dấu từ ngôi là o bao dương cái nơi rung chạm từ tua dấu phía sông tô bao dương phía sông mà chia sẻ bị dương nằm bây giờ phải tố ai sân mà dương bật đáy ai ở cả này có lo có tới rồi hốt đọc về lý tập sân ông cả này ní away away tầng ớ cứ nâng prai khai chỉ ất này được thầy nụ chân mà nốt ở cọ tầng lai phía đây sẽ lấy sạp mặt đáy cứ có ổng vô có xong vì Allah Subhanahu Wa Taala ao cũng như thế xong bây ta vẫn tin vẫn tuổi rồi đẹp bên mà nó tì rồi cả là nó tì là mấy con ai sang từ ngôi lọ với mũi bạn ca từ kia là với mũi ca sau đó có với mũi rồi thua từ ngôi lọ với mũi có tại về là vì mặc đào hai về là dụ cũng nọt bạn mặc đào hai cứ kê lên đáp cả ông qua có tiền hai hai kê có lên tay cá từ ngôi lọ và còn lại như tha bên chi từ ngôi tây ban bất hai cốt lấy miến ở với ai cài price thành được kêu được bọc cọt bẩn chương tôn Allah Subhanahu Wa Taala nơi đó là cả là riêng ruh riêng miến chỉ vật để không tồn nhớ riêng lại cái này group vị trí xem ra cả vừa tọa lập chụp nó Allah Subhanahu Wa Taala cái này những bạn riêng đào ca sao từ ngôi là o chương tôn bay sky sao một đào riêng riêng nơi tì cái này nhá có riêng ăn bầm này đi tháp bê là riêng của công thức làm na riêng thực kia dương sạp Quran, dương sốt Quran, về là dương nước te, dương phơi nước amal sa lại, về dương chân cài, có dương mật ban phơi cọ ở vây môi, chỉ bọt là mưa. Chắc cả này tôi bây giờ sẽ làm một đào dương nơi ti cái này nhá, có dương nơi thái, sẽ bay đi đi hai chiếc thom mà ta, nét đại sang từ ngôi là o, Allah Subhanahu Wa Taala nâng, ai có sạp này không lại cái nào là o, mình thà, về là Allah đã hốt cho chỉ vật bọc cốt, cứ cốt chỉ nét đại sang từ ngôi là o. Còn tại chỉ thông một đàn đã sang từng vụ ở đó về đã xảy ra một đó có Allah sẽ nâng bỏ ở đó có được cái này trên chỉ thông một đàn có xa lắp nơi khả nông về đã có sang từng vụ ở đó cái này có rùa nơi đòi chung bình khuôn có xa tay bởi cả ở đó hay có chỉ nâng đã sang từng vụ ở đó đòi mình miên ca cao khai tay chỉ vụ Allah sẽ nâng tạo lỡ chân chỉ thông một đàn mà nó cứ xa lắp nơi lơ ở với đó cốt phơi bê tham mật đà lưng lai tận nét là Allah sẽ lành cốt Allah sẽ là sự rủi cốt ban tàu vật muốn bê được cốt sập hay chỉ tham mật đà mà nó cứ sai lệ bê với liên trong cõi và cốt đôi ở vây đà rồi sau ban niệm sanh không để mùi ta in nam al amalu bil khawatim mini tha amal tăng ác cứ sai lệ bê với liên trong cõi và vị cho tôi chỉ giúp ban sang từ ngôi lo giờ na có đói cái na mình to sập nông niêm chỉ nét đà là o không nên chỉ đã sang từ ngôi là o cứ như công minh mô tận nạp hiệp rút tha đã rạp na dương này mình chỉ vất ca xa là bóng phía Allah sẵn là nâng nơi thể miền thế nhưng mà đang tha ta dương từ tui chế chúm nha lời ca xa là bóng nạ khlác hay bà ra chế không ca xa là bóng nạ khlác nụ thể miền ta bật tiếp luôn đây chỉ mua Allah sống đồ a đây chỉ mua Allah sẵn là hay cắt khám xa nơi từ ngôi là o sự khâm tha Allah sẵn là nâng ao dương sẵn lạp mong niêm chỉ đã sang từ ngôi là o
ចឹងនៅក្នុងអាយ៉ាត់ខាងដើមនេះទី1គឺបញ្ជាក់ពីសិលធម៌អាក្រក់របស់អ្នកមូណាហ្វិកដែលពួកគាត់ជាធម្មតាគឺច្រមុះល្អលើយជាអ្នកដែលមើលស្រាលជីវកិច្ចការសាសនារបស់អាឡាហ៍ស្វាន់ដាឡាហើយយើងបានដឹងនៅក្នុងអាយ៉ាត់នេះគាត់មើលស្រាលដល់នវីមើលស្រាលដល់ការក្រើនរំលឹករបស់នវីហើយនៅក្នុងអាយ៉ាត់ដែលយើងបានសិក្សានេះក៏រំលឹកយើងដែរថាចំណេះវិជ្ជាគឺត្រូវមានមុនទៅធ្វើមុនអ៊ីបាដាតទាំងឡាយអាឡាហ៍ប្រាប់ថាហ្វាឡាំអានណូឡាអ៊ីឡាហ៊ីឡឡោះអាឡាហ៍ឲ្យយើងដឹងថាឡាអ៊ីឡាហ៊ីឡឡោះហើយក្រោយមកទៅអាឡាហ៍សុលាប្រាប់ថាវ៉ាស្តាហ្វីលលីដាំប៊ីកឲ្យយើងធ្វើឲ្យសុំអភ័យទោសពីអាឡាហ៍ស្វាតាឡាចែកករណីនេះមានថាមុននឹងធ្វើអ៊ីបាដាតអ្វីមួយយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែសិក្សាស្វែងយល់អំពីអ៊ីបាដាតនោះឲ្យបានច្បាស់លាស់ដើម្បីជៀសវាងការធ្វើអ៊ីបាដាតអ្វីមួយហើយមិនទទួលផលពីអ៊ីបាដាតដែលខ្លួនបានសាងអញ្ចឹងសិក្សាស្វែងយល់ឲ្យបានច្បាស់លាស់មុននឹងធ្វើតាមការណែនាំរបស់អាឡាហ៍ស៊ុបហានាហូវតាឡាតែយើងសម្រាប់ទៅនឹងសិនចាំសាឡាតស៊ុបហានាកាឡោវវិហាំឌីកអស្ហាឡាអ៊ីឡាហ៊ីឡាអិនតាអស្តាហ្វីរុកវអទូបអ៊ីឡៃក